បងប្អូនខ្ញុំចង់សូមឲ្យបងប្អូនមានប្រសាសន៍មើលបងប្អូនអញ្ជើញទៅណាមកណាមានបញ្ហាអីខ្ញុំដឹងហើយពួកខ្ញុំតាមដានហើយប៉ុន្តែពេលនេះចង់ឲ្យទូទាំងសកលលោកគេដឹងថារឿងបងប្អូននេះយ៉ាងម៉េច ដំបូងធំបំផុតគឺយើងទាមទារឲ្យរដ្ឋាភិបាលឬក៏តំណាងរាស្ត្រនៅក្នុងរដ្ឋាភិបាលទាំងអស់មេត្តាទទួលពាក្យបណ្ដឹងរបស់ពួកយើងខ្ញុំឲ្យដោះស្រាយឲ្យអ្នកដែលជាប់ពន្ធនាគារទាំង5នាក់តែគាត់គ្មានកំហុសសោះគ្រាន់តែតវ៉ារឿងដីធ្លីរបស់គាត់ដែលគេចាប់ដាក់គុកគេវាយធ្វើបាបរបៀបទៅចោលប្លន់តាមមានថតតាងគេឈាមប្រឡាក់ខោខ្ញុំនេះមិនទាន់បាត់ទេនឹងមាននៅលើបដា ឈាមនេះឈាមអីគេ តាឈាមនេះគឺប៉ូលីសបានអីបងប្រុសខ្ញុំម្នាក់គាត់ឈ្មោះសុនថាយកទៅដាក់គុកមុននឹងគេបាត់មុននឹងគេចាប់ទៅគេវាយគាត់បែកក្បាលហៅឈាមអាយ៉ាខ្លាមដៃបវាយណាស់ចាឈាមចាញ់តាមមាត់ទៀតហើយឈាមប្រឡាក់ពេញដៃហើយចាមកសាលមិញម៉ោងវេលាម៉ោង10ចាគេវាយហើយបាយយើងនៅលើធុងនៅក្នុងធុងយើងរែកទៅនឹងយើងអត់ទាន់បានហូបទេគេយកគេបើកសរុបធុងចាក់បាយយើងចោលនៅលើដល់ជាតិហើយគេយកជើងជើងទាត់បាយរបស់យើងសព្រុសពៀតពេញខ្នល់ចានឆ្នាំងរបស់យើងគេចាក់មកលើខ្នល់គេយកដល់បកបាយដល់បាយទាំងអស់ចាគេធ្វើនេះសាហាវណាស់ប្រៀបไปដូចចោលប្លន់ យកញ៉ាំមកយកញ៉ាំមកយកញ៉ាំ ឥឡូវខ្ញុំសួរពួកឯងយកញ៉ាំយកទៅឲ្យអ្នកណា មកជួបគេឲ្យដល់ មួយទៅជាមួយ ឥឡូវពួកឯងធានាថាឲ្យពួកខ្ញុំទៅជាមួយឥឡូវតុកតុកមកពួកខ្ញុំឡើងតុកតុកទៅទាំងអស់ទៅឲ្យពួកឯងទៅពួកឯងទៅទាំងអស់ មានតែតំណាងឯងមានតែតំណាងឯង ខ្ញុំមិនតុកចិត្តទេចាក់ខ្ញុំឯងឲ្យទៅតុកតុកហើយ យកទៅ ចាក់ទៅពួកឯងទៅអស់ទៅមកទេមកដល់ទេនៅមួយ បងឯងលើចេញអត់ដៃបងឯងបងឯងរឿងបងឯងរឿងរឿងនេះកុំមកនិយាយបងឯងបងឯងកាយនិយាយអូបាយមីមកទៅ យើងតាមសមត្ថភាពរបស់យើងនឹងអត់ គាត់ថាអ្នកកំពុងឆ្នាំងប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 ងអ្នកកំពុងឆ្នាំងទៅវិញ បងប្អូនកំពុងឆ្នាំងបងប្អូនកំពុងឆ្នាំងនៅមួយកន្លែងនៅចាំតែគុណនៅជាមួយនឹងតែគុណ វេទនាណាស់គុំគ្មានជាវេទនាណាស់អើយវេទនាណាស់ហើយដងដៃ